ក្រសួងនិងមន្ទីរទេសចរខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី29ខែសីហាឆ្នាំ2019នៅសណ្ឋាគារច័ន្ទមនីមនីច័ន្ទសុកសានស្ថិតក្នុងភូមិស្ថានីយ៍សង្កាត់ស្វាយអាត់ក្រុងពោធិ៍សាត់បានរៀបចំសិក្ខាសាលាស្តីពីការទប់ស្កាត់ការរីករាលដាលនៃមេរោគអេដស៍និងជំងឺអេដស៍ក្នុងវិស័យទេសចរជូនដល់មន្ត្រីមន្ទីរពាក់ព័ន្ធតំណាងម្ចាស់សេវាកម្មទេសចរក្នុងខេត្តនិងមន្ត្រីមន្ទីរទេសចរខេត្តចំនួន80នាក់លោកសំខឹមប្រធានមន្ទីរទេសចរខេត្តបានជម្រាបជូនថាខេត្តពោធិ៍សាត់គឺជាខេត្តមួយដែលមានធនធានធម្មជាតិដ៏សម្បូរបែបគ្របដណ្ដប់ដោយព្រៃភ្នំទឹកជ្រោះជម្រកសត្វព្រៃនិងបឹងទន្លេសាបសក្តានុពលទាំងនេះត្រូវបានចែកចែងជា3គឺសក្តានុពលទេសចរក្នុងក្រុងជួរភ្នំក្រវាញនិងបឹងទន្លេសាបក្រៅពីនោះខេត្តក៏មានសណ្ឋាគារចំនួន6ស្មើនឹង363បន្ទប់ផ្ទះសំណាក់មាន35កន្លែងស្មើនឹង410បន្ទប់ភោជនីយដ្ឋានអាហារដ្ឋាន88កន្លែងក្លឹបកំសាន្ត1បៀកាដិន1ម៉ាសា19និងខារ៉ាអូខេ20កន្លែងហើយនៅក្នុងឆ្នាំ2018ភ្ញៀវទេសចរជាតិកើនឡើង36កណ្ដក់សញ្ញា 06% និងអន្តរជាតិកើនឡើង48កណ្ដក់សញ្ញា 59%ដោយលំហូរទេសចរនេះហើយបានជាក្រសួងនិងមន្ទីររៀបចំសិក្ខាសាលាក្នុងគោលបំណងដើម្បីបញ្ជ្រាបការយល់ដឹងអំពីនីតិវិធីបង្ការទប់ស្កាត់ចំពោះផលវិបាកមកពីការរីករាលដាលមេរោគអេដស៍ជំងឺអេដស៍មកលើបុគ្គលក្រុមគ្រួសារពិសេសដល់ប្រតិបត្តិករទេសចរលោកស៊ូកឹមប្រធាននាយកដ្ឋាននីតិកម្មនៃក្រសួងទេសចរនិងលោកជំទាវចុះសុផានីសមាជិកក្រុមប្រឹក្សាខេត្តមានប្រសាសន៍ក្នុងពិធីបើកសិក្ខាសាលានោះថាវិស័យទេសចរបាននាំមកនូវផលវិជ្ជមាននិងអវិជ្ជមានបានជំរុញឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងជួយថែរក្សាអភិរក្សធនធានវប្បធម៌និងធម្មជាតិក្នុងបរិបទកម្ពុជាឆ្នាំ2018បានទទួលចំណូលពីទេសចរចំនួន4,375 លានដុល្លារបានបង្កើតការងារដោយផ្ទាល់620,000នាក់និងទទួលភ្ញៀវទេសចរអន្តរជាតិជាង6លាននាក់គឺកើនបាន1កណ្ដក់សញ្ញា 07% ការកើនឡើងភ្ញៀវទេសចរនេះបានធ្វើឲ្យមានផលអវិជ្ជមានខ្លះដល់សង្គមកម្ពុជាផងដែរដូចជាការជួញដូរគ្រឿងញៀនផ្លូវភេទនិងជំងឺកាមរោគជាដើមជាបញ្ហាប្រឈមមួយក្នុងចំណោមបញ្ហាប្រឈមនានាដែលធ្វើឲ្យរាជរដ្ឋាភិបាលត្រូវប្រាជ្ញាចិត្តខ្ពស់ក្នុងការលុបបំបាត់ជំងឺនេះឲ្យបានទៅតាមការកំណត់នៅគោលដៅ03គឺគ្មានការឆ្លងគ្មានការរើអើងអ្នកផ្ទុកមេរោគអេដស៍និងគ្មានការស្លាប់ដោយសារអេដស៍លោកនិងលោកជំទាវបានលើកឡើងទៀតថាដើម្បីសម្រេចនៅគោលដៅរបស់រាជរដ្ឋាភិបាលកម្ពុជានោះយើងត្រូវគិតគូររក្សាការពីអភិរក្សធនធានវប្បធម៌និងទំនៀមទម្លាប់ដែលជាមូលដ្ឋានគ្រឹះក្នុងការបម្រើវិស័យទេសចរតេទីនភៀវនឹងបង្ការទប់ស្កាត់នៅរាល់ផលប៉ះពាល់អវិជ្ជមានទាំងឡាយណាដែលកើតចេញពីវិស័យទេសចរតាមរយៈសិក្ខាសាលាក្នុងនាមថ្នាក់ដឹកនាំក្រសួងនិងរដ្ឋបាលខេត្តសូមឲ្យមន្ទីរពាក់ព័ន្ធម្ចាស់សេវាកម្មទេសចរនិងប្រតិបត្តិករទាំងអស់ត្រូវតែយល់ដឹងនិងបន្តផ្សព្វផ្សាយដល់មន្ត្រីក្រមអាវាតនិងភ្ញៀវទេសចរឲ្យបានជ្រួតជ្រាបពីបញ្ហាការរីករាលដាលនៃមេរោគអេដស៍នេះបន្ទាប់ពីការធ្វើបទបង្ហាញពីលោកទឹកសុភីបអនុប្រធានមន្ទីរសុខាភិបាលខេត្តនិងតំណាងក្រសួងទេសចរនោះរួចមកសិក្ខាកាមក៏បានទទួលវិញ្ញាបនបត្រនោះផងដែរ